ការផ្សាយនៅលើ Facebook ភាគច្រើនមិនសូវមានប្រសិទ្ធភាពដោយសារតែអ្នកទាំងគ្នាមិនដឹងពីវិធីនៅក្នុងការកំណត់លក្ខណៈវិទ្យាសាស្ត្រលក្ខណៈវិទ្យាសាស្ត្រដែលខ្ញុំនិយាយនៅទីនេះគឺខ្ញុំមិនបានសំដៅលើភេទអាយុនិងទីតាំងប៉ុណ្ណោះទេ3ចំណុចនេះអ្នកណាក៏ចេះកំណត់វាដែរលក្ខណៈវិទ្យាសាស្ត្រដែលខ្ញុំនឹងចែករំលែកនេះគឺមាន4ចំណុចចំណុចទី1គឺប្រភពចំណូលអ្នកទាំងអស់គ្នាត្រូវដឹងថាគោលដៅអតិថិជនរបស់អ្នកទាំងអស់គ្នាពួកគេជាអ្នករកស៊ីឬក៏ពួកគេជាអ្នកធ្វើការឲ្យគេបើពួកគេជាអ្នករកស៊ីពួកគេរកស៊ីផ្នែកអីបើពួកគេជាបុគ្គលិកគេតើពួកគេធ្វើការផ្នែកអីអ្នកទាំងអស់គ្នាត្រូវដឹងពីចំណុចទាំងអស់នេះចំណុចទី2គឺកម្រិតជីវភាពអ្នកទាំងអស់គ្នាត្រូវដឹងថាគោលដៅអតិថិជនរបស់អ្នកទាំងអស់គ្នាពួកគេមានកម្រិតជីវភាពលំដាប់ទាបលំដាប់មធ្យមឬក៏លំដាប់ខ្ពស់ដើម្បីឲ្យផ្សាយទៅត្រូវនឹងផលិតផលរបស់អ្នកទាំងអស់គ្នាចំណុចទី3គឺខ្ញុំសំដៅលើកម្រិតចំណេះដឹងរបស់ពួកគេថាតើពួកគេរៀនត្រឹមវិទ្យាល័យឬក៏ពួកគេរៀនដល់បញ្ញាបត្រអនុបណ្ឌិតឬក៏ថ្នាក់បណ្ឌិតបើសិនជាពួកគេរៀនផ្នែកចាប់ពីបញ្ញាបត្រឡើងទៅពួកគេរៀនផ្នែកអីជំនាញអីនៅសាកលវិទ្យាល័យណាអ្នកទាំងអស់គ្នានឹងដឹងពីវិធីកំណត់ទាំងអស់នេះនៅក្នុងក្លឹបជំនួញរបស់ខ្ញុំចំណុចទី4គឺខ្ញុំសំដៅទៅលើ relationship ពេលខ្លះផលិតផលអ្នកទាំងអស់គ្នាផ្សាយទៅសម្រាប់អ្នកដែលគាត់មានគ្រួសារហើយតែអ្នកទាំងអស់គ្នាបែរជាផ្សាយទៅរកមនុស្សដែលនៅ single ឬក៏ពួកគាត់នៅលាវណាអញ្ចឹង4ចំណុចនេះជាចំណុចសំខាន់នៅក្នុងការផ្សាយនៅលើ Facebook ដែលអ្នកទាំងអស់គ្នាត្រូវតែដឹងត្រូវតែចេះកំណត់វាទើបអ្នកទាំងអស់គ្នាផ្សាយទៅប្រកបដោយប្រសិទ្ធភាពអ្នកទាំងអស់គ្នានឹងទទួលបានចំណេះដឹងទាំងអស់នេះដោយគ្រាន់តែចូលជាសមាជិកនៅក្នុងក្រុមអនឡាញរបស់ខ្ញុំតែប៉ុណ្ណោះនៅក្នុងក្រុមរបស់ខ្ញុំរាល់ថ្ងៃមានសមាជិក930នាក់ដែលខ្ញុំនឹងប្រម៉ូសិនថែមឲ្យ70នាក់ទៀតឲ្យគ្រប់1000នាក់ក្នុងតម្លៃ$49 Member លេខរៀងចាប់ពី1001ទៅអ្នកនរគ្នានឹងទិញវាក្នុងតម្លៃ$99ហើយវានឹងឡើងថ្លៃខ្លាំងនៅពេលដែលខ្ញុំដាក់វាចូលទៅក្នុង website របស់ខ្ញុំដែលរាល់ថ្ងៃខ្ញុំកំពុងតែរៀបចំធ្វើ website ហ្នឹងពេលដែលខ្ញុំ build website របស់ខ្ញុំហើយតម្លៃមេរៀននេះគឺនឹងលក់ក្នុងតម្លៃ$199ហើយអ្នកដែលទិញមេរៀនមុនគឺគាត់ចំណេញបាទទាំង930នាក់ហ្នឹងគឺគាត់ទិញបានក្នុងតម្លៃ promotion ហើយនៅពេលដែលខ្ញុំមានមេរៀនថ្មី update ទៅទៀតគឺគាត់នឹងទទួលបានតែឥតគិតថ្លៃណាអញ្ចឹងសម្រាប់សមាជិកដែលគាត់ទិញមុនឬក៏អ្នកទាំងអស់គ្នាក៏អាចមានឱកាសដែរក្នុងតម្លៃ$49សម្រាប់70នាក់នេះអ្នកទាំងអស់គ្នាអាចចូលទៅហើយពេលដែលមានអ្វីថ្មីខ្ញុំនឹង update ថែមនៅក្នុងក្រុមនឹងទៀតហើយអ្នកទាំងអស់គ្នាចំណេញម្យ៉ាងដោយសារតែក្នុងសមាជិកទាំង7000នាក់ហ្នឹងគឺខ្ញុំនឹង build វាទៅជាក្លឹបមួយដែលខ្ញុំនឹងអនុញ្ញាតឲ្យអ្នកទិញមេរៀនរបស់ខ្ញុំទាំង1000នាក់ហ្នឹងគឺគាត់អាចពិភាក្សាគ្នាបានណាព្រោះនៅក្នុង1000នាក់ហ្នឹងអ្នករកស៊ីអីក៏មានដែរនៅលើ Facebook មិនថាអ្នកទាំងអស់គ្នាលក់អចលនទ្រព្យលក់ខោអាវលក់ស្បែកជើងលក់អីទេឲ្យតែលក់នៅលើ online ដែលគាត់បានទិញមេរៀនខ្ញុំទាំង1000នាក់ហ្នឹងគឺគាត់អាចមានឱកាសនិយាយជាមួយគ្នាបានគាត់អាចប្រឹក្សាជាមួយគ្នាបានទៅវិញទៅមកណាពាក្យប្រឹក្សាតាក់ទងនឹងការផ្សាយនៅលើ Facebook ប្រឹក្សាតាក់ទងនឹងកលឹះនៅក្នុងការលក់ណាហើយខ្ញុំសម្រាប់បច្ចេកទេសនៅក្នុងការផ្សាយនៅលើ Facebook គឺខ្ញុំនឹងអាប់ដេតឲ្យគាត់ថ្មីជានិច្ចអញ្ចឹងតែជនចាស់គឺគាត់ចំណេញកន្លែងហ្នឹងមួយណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់បានមេរៀនមួយនេះអ្នកទាំងអស់គ្នាអាចតាក់ទងតាមរយៈលេខទូរស័ព្ទដែលបានបង្ហាញនៅលើវីដេអូនេះឬក៏អ្នកទាំងអស់គ្នាអាចឆាតមក page របស់ខ្ញុំផ្ទាល់ដើម្បីទទួលបានមេរៀនមួយនេះបាទសូមអរគុណ